សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមជូនព័ត៌មានកីឡាមួយដែលទាក់ទងជាមួយនឹងរ៉ូណាល់ដូកាន់តែអស្ចារ្យនៅចុងរដូវកាលនេះកំពូលខ្សែប្រយុទ្ធរ៉ូណាល់ដូបានបង្ហាញទម្រង់លេងយ៉ាងល្អនៅចុងរដូវកាលនេះជាពិសេសយប់មិញនេះកីឡាករព័រទុយហ្គាល់រូបនេះបានសិតបញ្ចូលទីយ៉ាងអស្ចារ្យរហូតដល់4គ្រាប់ម្នាក់ឯងក្នុងមួយប្រកួតជាក់ស្ដែងណាស់កាលពីជើងទី1នៅទឹកដីគីរ៉ូណាក្រុមអធិរាជសូរៀលបានបរាជ័យក្រុមស្នាដៃក្រុមចំណូលថ្មីក៏ប៉ុន្តែការវិលមកកាន់បណ្ណាប៊ូយប់មិញនេះមិនធ្វើឲ្យអ្នកគ្រប់គ្រងខកបំណងឡើយដោយក្រុមរៀលបានវាយបកសងសឹកមកវិញដោយលទ្ធផល6-3ក្នុងនោះដែរកំពូលខ្សែប្រយុទ្ធរ៉ូណាល់ដូបានបង្ហាញសមត្ថភាពយ៉ាងអស្ចារ្យក្នុងនាមជាខ្សែប្រយុទ្ធកំពូលរបស់ក្លឹបដោយសុទ្ធបញ្ចូលទីទៅដល់4គ្រាប់ម្នាក់ឯងគោលគឺសុទ្ធ Super Hat Trick ដូច្នេះកំពូលខ្សែប្រយុទ្ធរ៉ូណាល់ដូនៅតែជាតារាកំពូលសុទ្ធរបស់រៀលដដែលថ្មីបាត់តែមានវ័យចំណាស់បន្តិចក៏ពិតមែនតែទេពកោសល្យរបស់កីឡាកររូបនេះនៅតែល្អគ្រប់សមនឹងកម្លាំងដ៏ខ្លាំងក្លារបស់រ៉ូណាល់ដូបានធ្វើឲ្យគ្រូគេនៅតែជា Superstar លំដាប់ពិភពលោកដដែលបាទសូមអរគុណសម្រាប់ព័ត៌មានទី1ខ្ញុំសូមជូនព័ត៌មានទី2តាក់ទងជាមួយនឹងបាសេឡូណាកាន់តែមានឱកាសច្រើនក្នុងការគ្រងពានឡាលីកាការឈ្នះក្រុមបៀលបាវយប់មិញនេះកាន់តែបង្ហាញសញ្ញានៃការឈ្នះពានរបស់ក្រុមបាសេឡូណានៅឡាលីកាបន្ទាប់ពីគូប្រជែងរបស់គេគឺក្រុមអេតម៉ាឌ្រីតបានបរាជ័យក្រុមស្នាដៃវីឡារៀលយប់មិញនេះបាសេឡូណានៅតែមិនមានក្រុមណាមួយដែលអាចផ្ដួលពួកគេបាននៅឡើយទេក្នុងក្របខ័ណ្ឌលីគកំពូលអេស្ប៉ាញឡាលីកាគិតត្រឹមសប្ដាហ៍ទី29នេះដោយពួកគេបានបន្តការលេងយ៉ាងល្អក្នុងរដូវកាលនេះជាក់ស្ដែងណាស់ក្រុមយកអេស្ប៉ាញបាសេឡូណាបានយកឈ្នះក្រុមជើងខ្លាំងបៀលបាវយប់មិញដោយលទ្ធផល2-0ដើម្បីឈរកំពូលតារាងប្រកបដោយសុវត្ថិភាពជាងមុនដូច្នេះហើយពានឡាលីការបស់អេស្ប៉ាញនេះទំនងជាក្រុមបាសេឡូណាអាចយកមកវិញហើយក្រោយពីរដូវកាលមុនក្រុមរៀលបានដណ្ដើមយកបាទសូមអរគុណសម្រាប់ការតាមដាននូវព័ត៌មានរបស់យើងខ្ញុំ